ដល់ទៅជួបបាទជួយជួយស្ដាប់ពីតែបាទបាទបាទស្ដាប់ពីបាទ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 កែស្រាចំណដល់អង្គក្រុមរបស់ចូលរួមពីពីអង្គការសមាវតនៈធ្វើការបន្តបាទហើយសូមឲ្យថាទៅបុកចាបាទ 2 3 4 5 អត់អាចបន្តការប្រកួតបានទេល្អមែនទែនបាទអរនេះ ប្រកួតជាបន្តទៀតបានបបាក់ដៃគ្នាមួយទៀតបាទបុនបាក់ជាតិណាដូចគ្នាបាទដើរចូលរបស់កីឡាករពុកចន្ទនាបាទគៀងបាទលោកឆ្វេងបាទចូលពីផ្ទៃមុខហើយក៏ជាយាមចាំណាចូលបាទកីឡាកររត់បន្តពីបាក់ចង្វាក់ក្នុងដៃរបស់គាត់គឺតំណងរបស់គាត់ណែបាទពីបាត់ប្រសពលើសពីបាទទាត់ឆ្វេងរត់ចាំណាបាទចាំអាយ៉ាទាត់ឆ្វេងបាទទាត់រត់បាទសម្ដៅឈាមអូយបាទមកជើងមកជើងមកដៃមកដៃរបស់កីឡាករអេលិតគឺបាទធម្មតាពុកចន្ទនាកីឡាករមកចាំទូទៅបាទចូលបាទចូលខាងដៃរបស់អេលិតបន្តទៀតចាំណាចាំណាបាទចាំណាមកថាថារោវិធីអ្វីមួយបាទដោះស្រាយជាមួយនឹងសម័យកាលក្នុងការចេញដៃរបស់អេលិតបែបនេះបាទអ្នកច្រាស់មួយរបស់អេលិតអេលិតនោះចំណាប់ជាទៀតលុកដៃស្ដាំរបស់ចំណាបាទ30វិនាទីចុងក្រោយនៅក្នុងទឹកទី1បាទខាងការក៏ទទួលបាន50មើលហើយបាទធ្វើឲ្យបានល្អជាបន្តទៀតបាទក្រុមខ្សែភ្នែកយកចិត្តទុកដាក់របស់ពុកម៉ែបងប្អូនក៏ដូចជាវត្តមានក្រាស់ធម្មតាបាទចំណាប់ដាក់ចូលធាក់តូមួយច្រកនិស័យបាទច្រកនិស័យឲ្យដល់អសម្រាប់មើលបាទលុកដៃស្ដាំរបស់ចំណាចំណាជាជាសម្លុតដែរចំណាជាជាសម្លុតតែចូលតែម្ដងណែចាក់ជើងក្រោមចូលគោលផ្លូវរបស់អេឡែនចំណាលុកឆ្វេងទៅវិញអត់ដល់បាទជាជាទៀនជាបន្តទៀតបាទចុងទឹកទី1បាទលុកដៃស្ដាំតស្ដាំចូលចាក់អោបាទហើយថាអោពីជលើកទី1អបាទជុំស្ដាំរបស់ចំណា អូគ្រប់ច្រើនយើងក៏បន្តទស្សនាការប្រកួតនៅក្នុងទឹកទី2បន្តទៀតបាទបងប្អូនពុកចំណាមង្គលភៀវបងអេឡែនកាក់ឆ្វេងបាទចំណាតែតាំងពីតាមទឹកទៅតាមដល់ទៅជួបបាទជួយជួយស្ដាប់ពីតែបាទបាទបាទស្ដាប់ពីបាទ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 កែស្រាចំណដល់អង្គក្រុមរបស់ចូលរួមពីអេឡែនមង្គលភៀវបាទលោកអ្នកណាក៏ធ្វើការបាទចាប់យកចំណទៀតបាទហើយតែមានការអបអរយ៉ាងយល់ចិត្តបាទមានអង្គការសមាវតនៈធ្វើការបន្តបាទហើយសូមឲ្យថាទៅបុកចាបាទ 2 3 4 5 អត់អាចបន្តការប្រកួតបានទេល្អមែនទែនបាទអរនេះប្រកាសលទ្ធផលជំនឿការដូចទៅ ចាសសូមអរគុណជាជំនះត្រូវបានទៅកីឡាករបង្គោលក្រហម